សួស្តីអ្នកទាំងអស់គ្នាបាទមានប្រុសម្នាក់ដែលគាត់ comment សួរខ្ញុំថាខ្ញុំធ្វើពីរបៀបបំលែងពី PDF ទៅជា PowerPoint ដើម្បីបំលែង PDF ទៅ PowerPoint បានអ្នកទាំងអស់គ្នាគាត់ចុចចូលក្នុង Control មកហើយអ្នកនាងគាត់និយាយទៀតថា PDF បាទ convert to PowerPoint នេះណាជានឹងមកបាទមកអ្នកនាងចូលលើ website លើគេបងអស់ website នេះមកបន្ទាប់មកនេះអ្នកនាងគាត់ជ្រើសពាក្យថា choose file បាទ choose file ចាំបន្តិចសិនបាទពី choose file នេះមកបន្ទាប់មកអ្នកនាងគាត់ជ្រើសរើស file មួយដែលអ្នកនាងចង់តម្លៃទៅនេះមកអ្នកនាងជួយ openបាទឥឡូវនេះវាកំពុងតែ convert ទៅបាទបន្ទាប់មកអ្នកនរនេះបាន convert ចេញហើយគឺគ្នាមកបន្ទាប់មកអ្នកនរនេះគាត់ជួយពី download មកបាទ download ពេលនេះវាកំពុង download ហើយបាទចាំឲ្យកាត់ដោយសារថាយើងនឹងវិញ slow ចឹងណាបាទឥឡូវនេះបានដល់ពេញហើយអញ្ចឹងអ្នកចុចបាទមកបាទចេញជាបាទនេះបាទចេញជា PowerPoint ហើយអញ្ចឹងយើងបាន convert ជា successful ហើយណាបងប្អូនបាទអញ្ចឹងហើយវីដេអូរបស់ខ្ញុំគឺបាទបញ្ចប់តែត្រឹមនោះទេសម្រាប់ដែលប្រូម្នាក់ដែលគាត់សួរខ្ញុំបាទហើយសូមអរគុណច្រើនបងប្អូន